បាទទស្សនជនជាទីគោរពបាទលោកអ្នកកំពុងតែទស្សនាការផ្សាយផ្ទាល់កម្មវិធីកីឡាថ្ងៃត្រង់របស់ AMS Sports បាទនៅក្នុងពេលនេះយើងឈានចូលដល់វគ្គទី3បាទរឿងរ៉ាវដំបូងនៅក្នុងវគ្គចុងក្រោយនេះគឺអំពីបាទរឿងរ៉ាវសំខាន់ៗ 4 បានកើតឡើងនៅក្នុងលីកធំៗនៅអឺរ៉ុបបាទកាលពីចុងសប្តាហ៍កន្លងទៅនេះបាទសម្រាប់ការប្រកួតបាទក្លឹបអាជីពនៅក្នុងទ្វីបអឺរ៉ុបបាទបានត្រឡប់មកវិញកាលពីចុងសប្តាហ៍កន្លងទៅនេះបន្ទាប់ពីសម្រាកបាទដើម្បីអនុញ្ញាតឲ្យកីឡាករចូលរួមជាមួយនឹងក្រុមជម្រើសជាតិបាទក្នុងយុទ្ធនាការប្រកួត បាទតាមទ្វីបនានានៅពេលកន្លងមកនេះហើយក្រោយត្រឡប់មកវិញនោះមានរឿងរ៉ាវគួរឲ្យចាប់អារម្មណ៍ច្រើនបានកើតឡើងបាទទីមួយយើងនិយាយអំពីព្រីមៀរលីកបាទការប្រទីនបន្ទុកគ្នាបាទនៅក្នុងលីកកំពូលអង់គ្លេសបាទដែលជាលីកបាល់ទាត់ពេញនិយមបំផុតនៅលើពិភពលោកបាទដូចយើងបានដឹងស្រាប់ហើយថាព្រីមៀរលីកជាក្របខណ្ឌលំដាប់កំពូលរបស់អង់គ្លេសជាលីកដែលមានការប្រកួតប្រជែងខ្ពស់ហើយពិបាកក្នុងការរកពិន្ទុហើយក្រុមដែលមានកីឡាករមានគុណភាពខ
0កាលពីថ្ងៃសៅរ៍នោះគឺជាឧទាហរណ៍ស្រាប់បាទបើទោះបីជាក្រុមរបស់លោក Pep Guardiola បាទគ្រប់គ្រងបាល់បានច្រើនជាងនិងបង្កើតឱកាសបានដល់ទៅ22លើកក្តីបាទក៏ប៉ុន្តែពុំអាចទម្លុះសំណាញ់ទី Hugo Lloris ទេបាទស្របពេលដែលក្រុមលោក Jose Mourinho មានប្រព័ន្ធការពារយ៉ាងល្អបាទហើយផ្ទុយទៅវិញបាទក្រុមធរណារបស់ Spurs បានរកបាល់បញ្ចូលទី2គ្រាប់បាទ2ឱកាសតែ4ដងប៉ុណ្ណោះទល់នឹង Manchester City មួយទៀតនោះគឺក្រុមហងក្រហម Liverpool ដែលជាក្រុមការពារតំណែងជើងឯកបាទអាចយកឈ្នះក្រុមកំពូលតារាងបណ្ដោះអាសន្ននោះគឺ Leicester City ដល់ទៅ 3-0 បើទោះបីជាអវត្តមានកីឡាករសំខាន់សំខាន់ជាច្រើនអ្នកដោយសារតែបញ្ហារបួសនិងឆ្លង COVID-19 ក៏ដោយបាទក្រុមលោក Jurgen Klopp បាទពេលនេះគឺមាន20ពិន្ទុបាទស្មើជាមួយនឹងក្រុមមនខ្លៃមាសបាទតរណាមរបស់ Spur ចាញ់តែផលសងក្របាល់តែប៉ុណ្ណោះគឺចូលលេខរៀងទី1និងលេខរៀងទី2នៅក្នុងតារាងបាទមួយទៀតគឺនៅឯប្រទេសអេស្ប៉ាញបាទ La Liga ដែលជាលីគកំពូលរបស់អេស្ប៉ាញនោះបាទការចាប់ផ្ដើមរបស់ក្លឹបយក Real Madrid បាទនិង Barcelona បាទមិនសូវបានល្អទេនៅក្នុងរដូវកាលថ្មី 2020-2021 នេះធ្លាប់តែជាក្រុមខ្លាំងបំផុតពីរបាទនៅក្នុងប្រទេសក៏ដូចជាក្រុមលំដាប់កំពូលនៅទ្វីបអឺរ៉ុបបាទគូប្រជែង El Clasico ដ៏ជោះចត់បាទគឺ Real Madrid ដែលមានមូលដ្ឋាននៅរាជធានីប្រទេសអេស្ប៉ាញបាទគឺរាជធានី Madrid ហើយនិង Barcelona បាទដែលមានមូលដ្ឋាននៅតំបន់ស្វាយ័តកាតាឡូនីយ៉ាបាទកំពុងតែប្រឈមនឹងបញ្ហាក្នុងក្រុមដោយមិនមានស្ថិរភាពដូចគ្នានៅក្នុងការលេងដែលធ្វើឲ្យពួកគេពិបាកបាទរកជ័យជំនះទៀងទាត់នៅក្នុងការប្រកួតរដូវកាលថ្មីនេះនៅក្នុងលីកក្រុមការពារជើងឯកលីកកំពូលអេស្ប៉ាញបាទ Real Madrid បាទរកបានត្រឹមតែ1ពិន្ទុប៉ុណ្ណោះបាទពីការប្រកួតទល់នឹង Villarreal បាទទោះបីជាអាចរកបាល់នាំមុខមុននៅពេលចាប់ផ្ដើមការប្រកួតក្តីខ្សែប្រយុទ្ធ Marino Diaz បានតែតបញ្ចូលទីបាទនៅពេលការប្រកួតចាប់ផ្ដើមបាន2នាទីក៏ប៉ុន្តែត្រូវបានក្រុមម្ចាស់ផ្ទះ Villarreal វិបកតាមស្មើវិញដោយបាល់បាទ Penalty របស់ Gerard Moreno នៅនាទីទី76ក្រុមអ្នកមានបាល់ Barcelona បានទទួលបរាជ័យលើកដំបូងបាទក្នុងការប្រកួត18លើកចុងក្រោយទល់នឹង Atletico Madrid បាទកន្លងមក18ប្រកួតទល់នឹង Atletico អត់ដាល់ចាញ់ទេទើបតែចាញ់បាទកាលពីចុងសប្តាហ៍កន្លងទៅនេះបាទ1-0ធ្វើឲ្យពួកគេធ្លាក់ទៅលេខរៀងទី12នៅក្នុងតារាងបាទគិតមកទល់ពេលនេះហើយសម្រាប់ Barcelona បាទបរាជ័យទល់នឹង Atletico Madrid នោះគឺជាបរាជ័យលើកទី3ហើយបាទក្រោមការបង្វឹករបស់គ្រូមកថ្មី Ronald Koeman បាទនៅក្នុងក្របខណ្ឌ La Liga បាទ8ប្រកួតនៃរដូវកាលថ្មី 2020-2021 នេះនៅអាឡឺម៉ង់ឯនោះវិញបាទខ្សែប្រយុទ្ធវ័យក្មេងណូវេដូចឆ្នាំបាទ Erling Haaland បើវ័យទើបតែ20ឆ្នាំទេបានគ្រងតំណែងជាម្ចាស់ពាន Golden Boy បាទ Golden Boy នេះគឺជាពានរង្វាន់កីឡាករបាល់ទាត់វ័យក្មេងល្អបំផុតប្រចាំឆ្នាំបាទសម្រាប់កីឡាករដែលមានអាយុ21ឆ្នាំចុះក្រោមកីឡាករ Erling Haaland បាទអតីតសមាជិកបាទក្លឹប Mol នៅណូវេដែលជាអតីតកូនសិស្សរបស់លោក Ole Gunnar Solskjaer បាទនឹងជាអតីតកូនសិស្សបាទនៅក្លឹបOB Salzburg របស់អូទ្រីសបាទក៏ដូចជា OB បាទ Leipzig របស់អាល្លឺម៉ង់នោះបាទចូលរួមបាទជាមួយនឹងក្លឹបបាទ Borussia Dortmund នៅក្នុងរដូវកាលនេះពេលកន្លងទៅនេះបាទគេធ្វើបានល្អមែនទែនហើយកាលពីថ្មីថ្មីនេះចុងសប្តាហ៍កន្លងទៅបាទបានឈ្នះពាន Golden Boy ហើយគេបានរកគ្រាប់បាល់បញ្ចូលទីដល់ទៅ4គ្រាប់ម្នាក់ឯងទៀតបាទពិតជាមិនធម្មតាមែនបាទនៅក្នុងការប្រកួតបាទសម្រាប់ក្រុម Borussia Dortmund បាទហើយ Haaland បានសុទ្ធបញ្ចូលទីបាទនៅក្នុងនាទី47 49បាទ62និង79បាទនៅក្នុងការប្រកួតដែល Dortmund បានយកឈ្នះ Hertha Berlin 5-2បាទ Haaland បច្ចុប្បន្ននេះមាន10គ្រាប់ហើយហើយការចូលលេងរបស់គេនៅ Bundesliga រដូវកាល 2020-2021 នេះទើបតែ7លើកទេតែរកបាន10គ្រាប់បាទមានន័យថាមួយប្រកួតគិតជាមួយជុំគឺរកបានជាង1គ្រាប់បាទមួយទៀតគឺ AC Milan បាទយកឈ្នះដល់ក្នុងផ្ទះ Napoli ជាលើកដំបូងបាទក្នុងរយៈពេល1ទសវត្សរ៍ចុងក្រោយនេះបាទ
Napoli គឺជាក្រុមខ្លាំងមួយនៅក្នុងប្រទេសអ៊ីតាលីហើយជាពិសេសគឺការប្រកួតនៅក្នុងទឹកដីរបស់ពួកគេផ្ទាល់តែម្ដងក៏ប៉ុន្តែ AC Milan បាទទីបំផុតបានបំបែកបាទភាពមិនឈ្នះនៅទឹកដីរបស់ Napoli ហើយបាទហើយក្រុមកំពូលតារាង AC Milan នេះបាទយកឈ្នះលើ Napoli នេះគឺជាជម្រើសលើកដំបូងតាំងតពីខែតុលាឆ្នាំ2010មកបាទដោយលទ្ធផល3ទៅ1ហើយក្នុងនោះខ្សែប្រយុទ្ធឆ្នាំបាទ Zlatan Ibrahimovic រកបាន2គ្រាប់ម្នាក់ឯងបាទមុនពេលទៅបានបដូរចេញដោយសង្ស័យថារបួសសរសៃពោះបាទក្រុមបាល់របស់ Zlatan រកបាននៅក្នុងនាទីទី20បាទនិង54ហើយខ្សែប្រយុទ្ធ Dimertens បាទបានសុទ្ធឲ្យ Napoli តាមពីក្រោយមួយគ្រាប់វិញនៅក្នុងនាទីទី63បាទមុនពេល Timo Bakayoko បាទទទួលបានការលើង2ហើយត្រូវបានបណ្ដេញចេញនៅក្នុងរយៈពេល2នាទីបន្ទាប់បាទហើយកីឡាករ Jens Pethock បាទរកបានគ្រាប់បាល់ទី3បាទធានាជ័យជំនះបាទសម្រាប់ AC Milan បាទក្នុងនាទី90+5បាទ